ទស្សនៈល្អៗដែលអ្នកគួរយល់ដឹង 1. លើលោកនេះវាគ្មានសៀវភៅណាអានហើយជោគជ័យនោះទេ បើអ្នកមិនព្រមក្រោកពីដំណេកទៅធ្វើវា 2. គ្មានគ្រូជោគជ័យណាដើរបោកគេបានទេលុះត្រាតែចិត្តអ្នកលង់លើយជាមួយលោភៈមើលឃើញតែប្រយោជន៍ជាជាងការគិត 3. មនុស្សម្នាក់កើតមកមានរបៀបចែកផ្សេងៗគ្នា អ្នកខ្លះចែកជាទ្រឹស្ដី អ្នកខ្លះចែកជាធនធាន អ្នកខ្លះចែកជារបស់ប្រើប្រាស់លក្ខ 4. កុំថាឡើយអ្នកដើរក្នុងសង្គម គ្រាន់តែអ្នកដើរក្នុងភូមិទាត់ខ្យល់ក៏ខុសដែរ ព្រោះថាអ្នកដើរលើផ្លូវមួយដែលពួកគេមិនយល់ ពួកគេអាចនឹងច្រណែន អាចនឹងមិនរីករាយ អាចនឹងស្អប់អ្នក 5. វាមិនអាស្រ័យមនុស្សទាំងអស់នោះទេ គ្រប់យ៉ាងអាស្រ័យលើខ្លួនឯងទាំងអស់ យករឿងទាំងនេះធ្វើជាកម្លាំងជំរុញទឹកចិត្តឲ្យល្អជាងមុន ហើយក៏រៀនឆ្លើយតបវិញយ៉ាងស្ងប់ស្ងាត់តាមរយៈលទ្ធផលសម្រេចពិត